គ្រប់មនុស្សព្រមទាំងបាត់ពិសោធន៍ដែលបានចូលមកកាន់ជីវិតរបស់អ្នកវាគឺជាមេរៀនដែលអ្នកបានអូសទាញឲ្យចូលមកតាមរយៈគំនិតរបស់អ្នកដើម្បីផ្លាស់ប្ដូរអ្វីទាំងអស់នេះអ្នកត្រូវចាប់ផ្ដើមហេតុពីខាងដើមមកវិញនោះគឺការផ្លាស់ប្ដូររលកព្រៃកង់របស់អ្នកពីខាងក្នុងទោះបីជាយ៉ាងណាក៏ដោយដើម្បីអូសទាញបាត់ពិសោធន៍ថ្មីៗឬក៏ឱកាសសម្រាប់ជីវិត អំពីការផ្ចប់ខ្លួនទៅជាមួយនឹងធម្មពលរបស់ចក្រវាលដោយលើកកម្ពស់នៃកម្រិតហ្វ្រេកង់របស់អ្នកតាមរយៈគំនិតបន្តពីបានផ្លាស់ប្ដូរកម្រិតនៃការគិតរបស់អ្នករួចហើយអ្នកនឹងបានឃើញថាអ្វីៗដែលមាននៅជុំវិញខ្លួននឹងប្រែប្រួលប្រែបាត់ដូចជាកញ្ចក់ឆ្លុះដែលមិនយល់អំពីហេតុផលដែលគ្រាន់តែប្រែប្រួលទៅតាមអ្នកប៉ុណ្ណោះធម្មពលទាំងឡាយចាប់ដើមសាយភី ជះចេញទៅខាងក្រៅទៅបន្សីគ្នាជាមួយទៅនឹងបបិសោតថ្មីដែលស្របទៅតាមកម្រិតរលកសញ្ញារបស់អ្នកពីព្រោះដោយសារថាយើងទាំងអស់គ្នាគឺជាអ្នកបង្កើតជោគវាសនាឲ្យខ្លួនឯងយើងមានអំណាចនិងធម្មពលនៅក្នុងការទម្លុះអាត់កំបាំងទាំងឡាយដែលមើលដោយភ្នែកទទេមិនឃើញនៅក្នុងជីវិតជាដំបូងអ្នកត្រូវដាក់សំណើទៅកាន់ចក្រវាលដើម្បីធ្វើជាចំណាំងផ្លាតប៉ះសិនបើចិន្នាក់ ចង់ឃើញអភិនិហានៅក្នុងជីវិតដូចជាទំនាក់ទំនងការងារលុយកាក់ឬក៏ដំណោះស្រាយណាមួយខ្ញុំសូមចូលរួមចែករំលែក 6 ចំណុចងាយៗដែលអ្នកអាចធ្វើបាន 6 ចំណុចដើម្បីសុំទៅកាន់ចក្រវាលនៅអ្វីដែលអ្នកចង់ទី 1 អ្នកត្រូវវិញភ្ជាប់មនោសញ្ចេតនាទៅជាមួយនឹងចក្រវាលជាមុនសិនចាំថា បើសិនជាអ្នកគឺជាអ្នកថ្មីនៅក្នុងការប្រើប្រាស់ច្បាប់មួយនេះខ្ញុំសូមឲ្យអ្នកដឹងថាច្បាប់ចក្រវាលគឺមានទំនាក់ទំនងពីខាងក្នុងចេញទៅខាងក្រៅដូច្នេះចាប់ដើមអំពីការបង្កើតទំនាក់ទំនងជាមុនសិនកុំចាំបាច់តរតែយល់អំពីដំណើរការរបស់ច្បាប់មួយនេះតែសូមឲ្យអ្នកមានជំនឿថាច្បាប់មួយនេះវាពិតជាមានមែនបន្ទាប់មកសូមចាប់ផ្ដើមសុំដើម្បីធ្វើជាសញ្ញាពេលនោះ ច្បាប់របស់ចក្រវាលនឹងមានដំណើរការហើយទី2កំណត់គោលដៅរបស់អ្នកត្រង់ចំណុចនេះអ្នកត្រូវច្បាស់លាស់សូមអ្វីក៏បានដែលអ្នកចង់ប៉ុន្តែសូមកុំប្រើប្រាស់អារម្មណ៍នៃភាពស្ទាក់ស្ទើរអារម្មណ៍តក់ក្រហល់អារម្មណ៍នៃភាពមួម៉ៅតាមពិតទៅអារម្មណ៍បែបនេះក៏ដោយសារតែអ្នកនៅខ្វះជំនឿឬក៏អ្នកដើររំលងច្បាប់ទីមួយខាងលើត្រឡប់ទៅវិញដើម្បីសុំចក្រវាល នៅអ្វីដែលអ្នកចង់អ្នកត្រូវចាប់ផ្ដើមអំពីភាពច្បាស់លាស់នៃគោលដៅដើម្បីធ្វើឲ្យចរន្តនៃរលកសញ្ញានៃបំណងប្រាថ្នាជាក់លាក់របស់អ្នកសូមបិទភ្នែកស្ដាប់ចង្វាក់បេះដូងនិងស្ដាប់ដង្ហើមរបស់អ្នកហើយបញ្ជាក់គោលដៅដដែលដើម្បីឲ្យចិត្តក្នុងរបស់អ្នកបានលឺបំណងប្រាថ្នារបស់អ្នកទី3បង្កើតរូបភាពនៅក្នុងចិត្តជាមួយគោលបំណង ដែលចេញអំពីចេតនាអារម្មណ៍របស់អ្នកសូមបិទភ្នែកសូមនឹកឲ្យឃើញអំពីរូបភាពដែលមានចលនាមួយសន្លឹកថាអ្នកកំពុងតែទទួលវាយ៉ាងមានសេចក្តីសុខបំផុតអ្នកអាចធ្វើតែបានដោយមើលទៅលើចង្វាក់បេះដូងរបស់អ្នកថាតើចង្វាក់បេះដូងរបស់អ្នកដើរខុសអំពីធម្មតាដែរឬទេឬមានអារម្មណ៍រំភើបដែរឬទេការប្រើប្រាស់រូបភាពនៅក្នុងចិត្តមានប្រសិទ្ធភាពបំផុត ដើម្បីឲ្យចិត្តក្នុងទទួលយកសំណើតាមពិតទៅអាចកំបាំងរបស់ចក្រវាលគឺជាការខ្លាំងខ្លែងទៅលើអារម្មណ៍បើសិនជាអ្នកបង្កើតអារម្មណ៍នៃការទទួលបានខ្លាំងឡើងប៉ុណ្ណាអ្នកក៏ទទួលបានកាន់តែលឿនប៉ុណ្ណោះដែរអ្នកកាន់តែមានអារម្មណ៍រីករាយខ្លាំងឡើងប៉ុណ្ណាអ្នកក៏កាន់តែមានថាមពលស្រូបទាញខ្លាំងឡើងប៉ុណ្ណោះដែរទី4ការដឹងគុណអាចកំបាំងរបស់ចក្រវាលមួយទៀត អ្នកគ្រាន់តែលើកកម្ពស់នៃរលកសញ្ញារបស់ខ្លួនតាមរយៈគំនិតវិជ្ជមានអារម្មណ៍វិជ្ជមានឲ្យខ្ពស់វាអាចឲ្យអ្នកភ្ជាប់ខ្លួនទៅជាមួយនឹងចក្រវាលបានហើយអារម្មណ៍នៃការដឹងគុណគឺជាអារម្មណ៍មួយនៅក្នុងចំណោមទាំងអស់ដែលមានកម្រិតរលកសញ្ញាខ្ពស់ជាងគេបំផុតសូមអរគុណអរគុណអ្វីៗដែលអ្នកមានទាំងអស់ទាំងវត្ថុមានជីវិតនិងអត្តជីវិតក្តី គ្រាន់តែប៉ុណ្ណឹងមានន័យថាចក្រវាលបានទទួលសំណើរបស់អ្នករួចបាត់ទៅហើយបិទភ្នែករបស់អ្នកមើលឲ្យឃើញខ្លួនឯងកំពុងតែ
ទទួលអ្វីអ្វីដែលអ្នកបានសុំបង្កើតអារម្មណ៍នៃភាពរីករាយនៅក្នុងខណៈពេលនោះហើយធ្វើឲ្យជ្រួតជ្រាបអារម្មណ៍នៃការដឹងគុណសូមអរគុណខ្ញុំបានទទួលហើយបានទទួលហើយទី5អារម្មណ៍នៃភាពស្ដុកស្ដម្ភចក្រវាលធ្វើការជាមួយនឹងអារម្មណ៍របស់អ្នកគ្រាន់តែបន្ធូរអារម្មណ៍កុំតានតឹងនិងភាពច្បូកច្បល់និងអារម្មណ៍តប់ប្រមល់ដូរមកជាអារម្មណ៍នៃភាពមានស្ដុកស្ដម្ភអ្នកគឺជាអ្នកនិពន្ធហើយចក្រវាលគឺជាអ្នកសម្ដែងតាមពិតទៅងាយណាស់ដោយអ្នកមិនចាំបាច់អង្គុយសមាធិរហូតដល់24ម៉ោងនោះទេសម្រាប់ការទទួលចម្លើយអំពីចក្រវាលនៃសំណើរបស់អ្នកអ្នកគ្រាន់តែបន្ថែមបរិមាណនៃការគិតដដែលជាដដែលយកធម្មពលផ្ដោតរបស់អ្នកទៅសង្កេតហេតុការណ៍នៅជុំវិញខ្លួនជាមួយនឹងសតិហើយសូមប្រាប់ខ្លួនឯងថាច្បាប់នៃចក្រវាលធ្វើការហើយសម្រាប់ខ្ញុំទី6ត្រូវប្រាថ្នាធម៌ពលនៃជំនឿអ្វីដែលអ្នកបានប្រកាសចេញទៅវានឹងជិះត្រឡប់មកវិញនៅពេលដែលមានហេតុបច្ច័យគ្រប់គ្រាន់សូមប្រលែងបំណងប្រាថ្នារបស់អ្នកទៅកាន់ចក្រវាលដោយក៏មានការបារម្ភអ្វីទាំងអស់ចក្រវាលមិនដែលបំភ្លេចបំណងប្រាថ្នាណាមួយដែលមុតមមនោះឡើយបន្ទាប់អំពីចក្រវាលបានបន្សីគ្នាជាមួយទៅនឹងរលកសញ្ញារបស់អ្នកហើយសូមបន្តនៅតែដាក់ជំនឿដោយភ្ជាប់ជាមួយនឹងអារម្មណ៍នៃការដឹងគុណអារម្មណ៍នៃភាពជឿជាក់អារម្មណ៍រំភើបអារម្មណ៍នៃក្តីស្រឡាញ់ជារៀងរាល់ថ្ងៃជាចុងក្រោយនេះខ្ញុំសូមសង្ខេបមកវិញថាដើម្បីប្រើច្បាប់មួយនេះអ្នកត្រូវតែមានភាពច្បាស់លាស់ជាមួយនឹងបំណងប្រាថ្នារបស់ខ្លួនថាតើអ្នកចង់បានអ្វីមួយវិញទៀតសូមកុំផ្ដល់រលកសញ្ញាដែលច្របូកច្របល់មិនច្បាស់លាស់ជំនួសមកវិញត្រូវចាប់ផ្ដើមជាមួយនឹងអារម្មណ៍នៃការដឹងគុណហើយត្រូវចាំថាគ្មានអ្វីដែលអាចបញ្ឈប់អ្នកបានឡើយក្រៅតែអំពីខ្លួនអ្នកផ្ទាល់អ្វីក៏ដោយដែលអ្នកបានកាន់នៅក្នុងគំនិតរបស់អ្នកអ្នកនឹងពិតជាបានកាន់វានៅក្នុងដៃរបស់អ្នក